play មកដើម្បីតេរឿងព្រៃខ្លារឿងនេះនិយាយអំពីព្រានព្រៃម្នាក់ឈ្មោះពូដូងមានវ័យជាង 40 អូខេ សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមចែករំលែកនៅចំណេះដឹងថ្មីមួយឲ្យអក្សរទៅជាសម្លេង ឲ្យអក្សរទៅជាសម្លេងបានទាំងអង់គ្លេសបានទាំងខ្មែរអូខេអញ្ចឹងមុននឹងចូលអនុវត្តទាំងអស់គ្នាបងប្អូនកុំភ្លេចជួយ Subscribe Like និង Share នៅ Channel ខ្ញុំម្នាក់មួយផងអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងទៅចូលនៅក្នុង website មួយបាទអញ្ចឹងខ្ញុំបានទៅចូលក្នុង website មួយនេះគឺដើម្បីយើងធ្វើការ copy រាល់អក្សរបាទដើម្បីឲ្យ កម្មវិធីនេះគឺយកទៅបំលែងទៅជា sound ណាអូខេអញ្ចឹងដើម្បីបើកកម្មវិធីនឹងបានទីមួយគឺយើងត្រូវចូលនៅត្រង់ start menu បាទចំពោះ Windows 10 Windows 11 គឺនឹងមានកម្មវិធីនឹងបាទអញ្ចឹងកម្មវិធីមួយនេះដែលមានឈ្មោះថា Clipchamp បាទ Clipchamp Video Editor វាស្ទៀងជាមួយទៅនឹង CapCut ដែរបាទយើងចុចបើកលើវាមក ជាងកម្មវិធីនេះគឺវាមានចំណុចល្អជាច្រើនបាទហើយវាគឺជា AI មួយដែលទាន់សម័យទំនើបបាទដែលអាចបំលែងអក្សរទៅជាសម្លេងបានទាំងភាសាអង់គ្លេសទាំងភាសាខ្មែរនិយាយរួមគឺគ្រប់ភាសាសឹងគ្រប់ភាសាទាំងអស់បាទអូខេឥឡូវយើងបានធ្វើការបើកកម្មវិធីមួយនឹងហើយបាទ ជាងកម្មវិធីមួយនេះមិនមានតែការបំលែងអក្សរទៅជាសម្លេងអាចធ្វើការ download បាទអាចធ្វើការបង្កើតជា intro បង្កើតជា slideshow បង្កើតជា អី ជា ច្រើនបាទអញ្ចឹងដើម្បីធ្វើការប្រើប្រាស់វាបានយើងចុចនៅត្រង់ពាក្យថា create new video បាទអូខេអញ្ចឹងពេលដែលយើងចូលមកហើយគឺយើងនឹងឃើញមានជំហានខាងនេះ បាទមាន your media record create template music sound effect stock video stock image text graphic transition ហើយនិង brand kit បាទអញ្ចឹងវាមានច្រើនទៅទៀតហើយជំហានខាងនេះគឺសម្រាប់យើងធ្វើការលេង animation កំណត់ល្បឿនកំណត់អីហ្នឹងតែលេង color ហ្នឹងតែបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការ import ជាមួយទៅនឹង video ឬក៏ OPF មួយដើម្បីយើងធ្វើការ បាទអូខេឥឡូវខ្ញុំធ្វើការចុច import media មកឥឡូវខ្ញុំទៅយក video ទៅយក រូបភាព មួយនៅលើ desktop បាទខ្ញុំនឹងធ្វើការទាញរូបភាពមកចូលបាទខ្ញុំទាញដាក់នៅលើខាងក្រោមនេះមកបាទអូខេនេះគឺជា រូបភាពដែលយើងបាន import ចូលមិញបាទអូខេមួយទៀតយើងធ្វើការ ដើម្បីបង្កើតជាសម្លេងដើម្បីបង្កើតជា sound effect អីគឺយើងអាចទៅធ្វើជាគេហៅថា create អក្សរបាទអូខេអញ្ចឹងយើងចូលទៅត្រង់កន្លែងពាក្យ record and create ទៅតាមទៀតយើងឃើញពាក្យថា text to speech បាទអញ្ចឹងនៅកន្លែងនេះគឺវាមានច្រើនណាអាចយើងធ្វើការ record screen ហើយនឹងកាមេរ៉ាអាចប្រើកាមេរ៉ា អាចrecord screen បានហើយមួយទៀតនេះគឺអាចបំលែងអក្សរទៅជាសម្លេងបានសម្លេងនិយាយណាអូខេយើងចុចកន្លែង text to speech ហ្នឹងមកអូខេដល់ចំណុចកន្លែងនេះបងប្អូនក៏ជិះឃើញនៅកន្លែងនេះគេដាក់ថា language អញ្ចឹងភាសាគឺវាមានច្រើនណាចាំភាសាចិនភាសាអង់គ្លេសភាសាថៃភាសាអីគឺយើងត្រូវ download ឬក៏យើងត្រូវ copy script តាមភាសាមួយៗយកមកដាក់បាទ ឥឡូវខ្ញុំតាក់ទងជាមួយនឹងភាសាអង់គ្លេសមុនចុះអូខេអញ្ចឹងអង់គ្លេសខ្ញុំយក English ហ្នឹងតើហើយបាទហើយខ្ញុំទៅ copy script នេះមួយបាទខ្ញុំ copy មកបាទតាមមកទៀតយើងធ្វើការផាសនៅត្រង់កន្លែង Thai your text here នេះបាទ Ctrl V មកអូខេបន្តមកទៀតនៅត្រង់កន្លែង voice គឺជាសម្លេងដែលយើងចង់ជ្រើសរើសអញ្ចឹងនៅក្នុងភាសាអង់គ្លេសគឺមានច្រើនណាមានទាំងប្រភេទឈ្មោះជាច្រើននៅក្នុងហ្នឹងណាចង់បានមួយណាយើងយកមួយហ្នឹងមកបាទ ok យកយកកូរ៉ានេះចឹងហើយកន្លែង voice style នេះជា page style នេះ page style វាមានទៅតាមទម្រង់នៃឈ្មោះដែរណាឈ្មោះខ្លះគឺវាអត់មានទេអាកន្លែង voice style ហ្នឹងឈ្មោះខ្លះគឺមានណាឧទាហរណ៍មិញខ្ញុំយកឈ្មោះមិញនេះគឺខ្ញុំចុចកន្លែងហ្នឹងអត់កើតទេឃើញទេដូចសារម្នាក់ហ្នឹងអត់មាន voice style បើខ្ញុំយកខាងលើនេះគឺអាចធ្វើការបដូរបាន លក្ខណៈខឹងអានជាលក្ខណៈ set ទៅយើងទៅបាទអូខេខ្ញុំយកខឹងសាក់មើលមើលបាទហើយកន្លែងនេះគឺកំណត់ល្បឿននៃការអានហ្នឹងបាទឲ្យ slow ឲ្យ fast ក៏ឲ្យអីគឺយើងចិត្តតាមហ្នឹងណាអូខេអានេះគឺជា voice effect មានតែយើងឲ្យជាលក្ខណៈឬឆ្មាល់ឬធំឬកឡោអីគេយកកន្លែងហ្នឹងបាទ Introduction. ZoomIt is a screen zoom, annotation, and recording tool for technical presentations that include application demonstrations. ZoomIt runs unobtrusively in the. Okay, này bây giờ chích tới cái này là cái nào để khẳng đó nè. Bây giờ sẽ vô chích set mình mới. Bài play mà đầu tiên. Introduction. ZoomIt is a screen zoom, annotation, and recording tool for. Okay, like an anti like an set, and an anti like an kung, but a little anti like an careful wing by Sam by. Introduction. ZoomIt is a screen zoom, annotation, and recording tool for technical presentations that include application demonstrations. Okay, you're going to like ហើយចង់លេងកន្លែង space នេះបាទចង់ឲ្យអានលឿនទីលឿនមកបាទ Introduction. ZoomIt is a screen zoom, annotation, and recording tool for technical បាទលឿននេះបើយើងទី slow បាទ Introduction. ZoomIt is a screen zoom, annotation, and អូខេកន្លែងនេះគឺយើងអាចឲ្យធ្វើការឲ្យ slow ឲ្យលឿនឲ្យយឺតអីបាន ហើយកន្លែង voice pitch នេះមានថាជាលក្ខណៈ style ទៅខ្ញុំចង់ឲ្យលើកលេងហាយខ្ពស់បាទ play មក Introduction. ZoomIt is a screen zoom, annotation, and recording tool. គេសេលេងដល់ហ៎លើដាក់ low មក Introduction. ZoomIt is a screen zoom តោះនេះអូខេឥឡូវខ្ញុំយក default វាចោះបាទ ជាភាសាអង់គ្លេសអញ្ចឹងយើងចង់បានយើងជិះ cell កន្លែងនេះមកបាទជិះ cell មកពេលហ្នឹងវានឹង convert អក្សរដែលយើងមក copy នេះទៅជាសំឡេងបាទនេះមកហើយយើងចាប់ទាញដាក់ពីក្រោមមកបាទបាទយើងសាក់ play សាក់មើល Introduction. ZoomIt is a screen zoom, annotation, and recording tool for technical presentations that include application demonstrations. ZoomIt runs unobtrusively in the tray and activates with customizable hotkeys to zoom in on an area of the screen, move around while zoomed, and draw on the zoomed image. Okay. Copy script Okay. យើងធ្វើការ copy អត្ថបទជាភាសាខ្មែរមកលើខ្ញុំយកធំខាងនេះបាទខ្ញុំមកស្ដាប់ copy មកបាទបន្តមកទៀតយើងចូលនៅត្រង់កន្លែង voice មិញណាចូល ពាក្យ record and create យក ពាក្យ ថា to text to speech បាទហើយកន្លែងនេះយើងផាសអក្សរបញ្ចូលមក control V មក អូខេ បន្តមកទៀតនៅត្រង់កន្លែងនេះយើងបដូរទៅជាភាសាខ្មែរបាទយកខ្មែរ Cambodia បាទ តើមកទៀតនៅកន្លែងនេះគឺយើងអាចជ្រើសរើសបានពីរពិសិដ្ឋហើយនិងស្រីមុំបើសិនយកស្រីមុំគឺស្រីសម្លេងស្រីបើសិនយកពិសិដ្ឋគឺប្រុសអញ្ចឹងណាអញ្ចឹងកន្លែងនេះគឺយើងអាចបដូរ style voice style នេះបានទេអាចដូចជាភាសាអង់គ្លេសមាន khung មាន set មានអីណាមានធម្មតាបាទប៉ុន្តែកន្លែងនេះយើងអាចបដូរបានឲ្យលឿនឲ្យលឺខ្លាំងឲ្យ high media បានឲ្យលឿនឲ្យយឺតអីបានអូខេអញ្ចឹងឥឡូវយើងតេស្តទៅមើលបាទជិះ play មកដើម្បីតេស្ត រឿងព្រៃខ្លា រឿងនេះនិយាយអំពីព្រានប្រិយម្នាក់ឈ្មោះពូដូងមានវ័យជាង40ឆ្នាំប្លាយទៅហើយគាត់មានប្រពន្ធនិងកូនចំនួន02នាក់ពូដូងជាព្រានដែលមានធ្វើដៃម្នាក់ពូកែនិងធ្លាប់បរបាញ់សត្វច្រើនប្រភេទណាស់ហើយសត្វណាដែលគាត់បាញ់ហើយកម្រនឹងខុសណាស់ព្រោះតែគាត់ជាព្រានដែលធ្លាប់បទពិសោធន៍ច្រើននិងចេះអាគមអ៊ំអាមផងដែរដោយសពមួយដងដែរថ្ងៃនេះពូដូងនិងព្រាន05នាក់ទៀតបានប្រាប់ប្រពន្ធឲ្យរៀបចំបាយទឹកបំពង់ដើម្បីទៅបរបាញ់សត្វនៅព្រៃប្រហែល2ទៅ3ថ្ងៃម្ដងទើបគាត់មកផ្ទះវិញគឺបាញ់សត្វបានយកទៅលក់ទើបយកលុយត្រឡប់មកផ្ទះវិញអូខេចឹងឃើញបណ្ណាកន្លែងនេះគឺមានសូនអានសូនដែរចឹងយើងអាចធ្វើការកែប្រែចឹងយើងអាចធ្វើការចុចពាក្យ Sell to Media ហ្នឹងមកបាទពេលហ្នឹងវានឹង convert ទៅជាភាសាជាសម្លេងរឿងព្រៃខ្លាបើចាប់ដាក់មកបាទនេះឃើញនេះ play មកបាទរឿងព្រៃខ្លារឿងនេះនិយាយអំពីព្រានព្រៃម្នាក់ឈ្មោះពូដូងមានបាទផ្លែហ្នឹងវ័យជាង40ឆ្នាំប្លាយទៅហើយគាត់មានប្រពន្ធនិងកូនចំនួន02នាក់ពូដូងជាព្រានដែលមានធ្វើដៃម្នាក់ពូកែនិងធ្លាប់បរបាញ់សត្វច្រើនប្រភេទណាស់ហើយសត្វណាដែលគាត់បាញ់ហើយកម្រនឹងខុសណាស់ព្រោះតែគាត់ជាព្រានដែលធ្លាប់បទពិសោធន៍ច្រើននិងចេះអាគមអ៊ំអូខេចឹងខ្ញុំមានតែប៉ុណ្ណឹងទេឥឡូវយើងធ្វើការ export បាទចឹង export ជាពាក្យ export ហ្នឹងមកហើយយើងអាចរើយក HD បានចឹងណាតទៅទៀតយើងធ្វើការជ្រើសរើសទីតាំងបាទជាទូទៅវាឲ្យយើងធ្វើការជ្រើសរើសអូតូម៉ាទិកឡើងហ្នឹងចឹងដាក់ចំណងជើងដាក់លេខ1 1មកបាទបាទនេះ export 100% នេះគឺយើងអាចបើកធ្វើការបើកកម្មវិធីនឹងបានបើកវីដេអូហ្នឹង Introduction ZoomIt is a screen zoom annotation and recording tool for technical presentations that include application demonstrations ZoomIt runs unobtrusively in the tray and activates with customizable hotkeys to zoom in on an area of the screen, move around while zoomed, and draw on the zoomed image. I wrote ZoomIt to fit my specific needs and use it in all my presentations. រឿងព្រៃខ្លារឿងនេះនិយាយអំពីព្រានព្រៃម្នាក់ឈ្មោះពូដូងមានវ័យជាង40ឆ្នាំប្លាយទៅហើយអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងតើទៅនឹងវីដេអូមួយនេះអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទ